Ok, so đây là tầng này ngày ní chụp chỉ mùi video mấy hai video mùi ní cứ dương để dạy tẹt tôi chỉ mùi nâng ôn thùng mà là ôn tôi thế á chẳng cứ nhung dạy tẹt tôi chỉ mùi nâng PC custom build chẳng ở trong video mùi ní cứ nhung trong bộ slide nơi chủng ngó rồi bộ tệ chôn chỉ chớ để bán xua nhung chẳng tha chủng ngó là tệ chôn để bán xua nhung nâng xua bị ấy bộ chẳng cũng máu than về liền này tầng này you bà cho từ mơ intro một lesson đó. Chắc là vậy là miên phiêu chỉ chớn qua ban xua tha bom AMD cái đài AMD cái gì vậy AMD cái chia CPU rồi có PCIe đại pra tại Chrome AMD chẳng nơi lơ bị phong lô dương và sân tẹt to mỗi CPU cứ miền pi brand thông thống cứ thì mua Intel thì pi cứ AMD riêng PCIe vẫn còn miền pi đài thì mua cứ Nvidia thì pi có AMD đài chẳng ngày ní cứ nhôm trong mà bộ sẽ lơ chủng ngò rồi bỏ thể chôn đại quan ban xua tha bóng ở AMD cái đài đó vào cáo đây bà bóng AMD lên ghé mặt cao đấy lên game tới cứ xuống chẳng chốt mùi đi bà nhưng thằng phép spray time mà đón tới của mọi ở kia dương miền trong ngõ hai tầm lại bao vía sầm đẹp mà sân ấy cứ miền là bạn mặc con pi rối hay là sân thì dương anh ấy cứ khe thông hái hay dương ở bộ cái hai tha phượng á nè chẳng fan ở là hot dog của mùi khổ hay miền RGB or ai tiền chẳng bởi sân thì dương trong màn điện lại thu thái dương ai tờ lẹ phượng tờ lẹ ấy chẳng tới chẳng là lời của mọi khán phê bìa dũ cứ nhung thẹp spray time đó và spray đó viết cứ pra đời của phê của Ryzen 5 sam của mùi sôn sôn AMD CPU mainboard có viết cứ dương ở của Tomahawk MSI và mainboard ấy vì mình lại là ó cứ thầm rồi chiếc hai function bảo viết mình trả RAM cứ dương ở mùi tạp chí 7GB đám bo ở brand XPG cứ dương ở bộ bờ speed là hỗ trợ 7.2 hồi cái lại đi trong phải check này dương tích tẹt tôn cho mùi nâng AMD bà ở với đại dương trơi tại kết cú cứ tẹt tôn mùi RAM chắc sẽ mẹp AMD và sân dương cho từ trong website nhưng nâng bà hai nhờ link muối tẹt tôn cho mùi AMD cứនៅក្នុង website ហ្មងគេ recommend បើ speed រហូតដល់ 3200 អញ្ចឹង RAM មួយនេះគឺបើ speed វា 3200 អញ្ចឹង AMD មួយវារៀងស៊ីបើ speed បន្តិចតែបើសិនជាពួក Intel គឺអត់អីទេអញ្ចឹងសម្រាប់ hard storage វាវិញគឺប្រើដោយពួក PCIe SSD 256G brand Orico ជាមួយនឹង hard disk ប្រភេទពួក Segotep 2T ហើយ VGA អ្វីដែលខ្ញុំចង់និយាយនេះបាទ VGA របស់វាគឺប្រើពួក Gaming X របស់ MSI បាទពួក RX 5700 XT អញ្ចឹងវាមាន 8G ហើយអ្វីដែលពិសេសនោះគឺវា support ពួកជើង PCIe 4.0 អញ្ចឹងជើង PCIe 4.0 នោះវាលក្ខណៈម៉េចមានន័យថាការ transfer និង bandwidth របស់វាគឺខ្លាំងអញ្ចឹងខ្ញុំអត់បង្ហាញអ្នកទាំងអស់គ្នាច្រើនទេតាក់ទងមក 4.0 ហ្នឹងព្រោះយើងគេហៅថានិយាយត្រួសទៅប្រាប់គ្នាយើងឲ្យដឹងត្រួសទៅបានហើយអញ្ចឹងចូលមកដល់ topic យើងវិញបាទ spec គឺមានប៉ុណ្ណឹង fan អីគឺប៉ុណ្ណឹងហើយ power supply ផ្លេចនិយាយមួយទៀតគឺ power វា 650W ប្រើពួក Gigabyte P650B អញ្ចឹងបាទដើម្បីដោះស្រាយចម្ងល់អ្នកទាំងអស់គ្នាថាតើម៉ាស៊ីនមួយនេះ AMD វាពិតជាក្តៅមែនអត់ហើយវាពិតជាលេង game អត់បានមែនអត់អញ្ចឹងខ្ញុំនឹងធ្វើការ test ទៅលើ game មួយហើយខ្ញុំមានវីដេអូមួយទៀតសម្រាប់ធ្វើការ test ទៅលើ CPU អញ្ចឹងសម្រាប់អ្នកដែលគាត់ប្រើ AMD គាត់ចង់យកវាទៅ render ធ្វើវីដេអូអញ្ចឹងអានេះអតិថិជនគាត់យកទៅធ្វើវីដេអូផងលេង game ផងអញ្ចឹងគឺកុំភ័យបារម្ភតាក់ទងជាមួយថា AMD ធ្វើវាបង្កើតក្តៅអីហ្នឹងបាទចូលមកតាមណាទាំងអស់គ្នាខ្ញុំដាក់វីដេអូទី1គឺវីដេអូតាក់ទងមួយការ stress test CPU មួយសិនគឺខ្ញុំធ្វើ stress test រហូតដល់ 4-10 ម៉ោងបាទកម្ដៅរបស់វាប្រមាណហើយខ្ញុំ stress test វាមិនយើងចូលមើលវីដេអូទាំងអស់គ្នាអូខេសួស្តីគ្នាយើងពេលនេះខ្ញុំកំពុងតែ test ម៉ាស៊ីនរៀបឲ្យគេនេះបាទពេលនេះម៉ោងប្រហែលជានេះម៉ោងចូល7:11យប់ហើយខ្ញុំ test ឲ្យគេបានល្បាក់5ម៉ោងអញ្ចឹងខ្ញុំនឹងធ្វើការ test ឲ្យគេមកយប់ទល់ភ្លឺព្រោះថាដើម្បីធានាសុវត្ថិភាព
ក្នុងការប្រើប្រាស់អញ្ចឹងអ្នកដែលគាត់មកបៀនៅកន្លែងខ្ញុំគឺខ្ញុំមានការតេស្តជូនរហូតអញ្ចឹងតេស្តឲ្យក្រុមហ៊ុនតេស្តឲ្យខាងអ្នកគេបៀយកទៅ edit video render មកយកតួភ្លឺអីគឺมันមានបញ្ហាអញ្ចឹងយើងទៅមើលថាតើខ្ញុំតេស្តទៅលើអីគេពេលនេះខ្ញុំកំពុងតែតេស្តទៅលើ CPU រត់មក 100% បើសិនជាយើងប្រើធម្មតាក៏រត់ដល់100ដែរហើយនេះគឺជាការតេស្តបាទអញ្ចឹងខ្ញុំមើលនេះគឺម៉ោងបាទខ្ញុំតេស្តបាន4ម៉ោងជាងហើយនេះគឺម៉ោង11ហើយថ្ងៃ22អញ្ចឹងនេះគឺជាការធ្វើ stress test បាទទៅលើ CPU បាទ CPU AMD រហូតដល់ 100% រត់ RAM រហូតដល់ 94% អញ្ចឹងប៉ុណ្្នឹងទេគ្រាន់ចង់បង្ហាញគ្នាយើង Good night ចាំជួបគ្នានៅថ្ងៃស្អែកទៀតអូខេសួស្តីអ្នកទាំងអស់គ្នាពេលនេះជាពេលព្រឹកហើយនេះជាម៉ាស៊ីនដែលខ្ញុំតេស្តយប់មិញតេស្តមកយប់តូភ្លឺតែម្ដងអញ្ចឹងវាអត់មានបញ្ហាអីទេអញ្ចឹងសម្រាប់ការតេស្តនេះគឺខ្ញុំតេស្តបាននេះមើលទាំងអស់គ្នាបាទតេស្តបាន14ម៉ោងហើយនេះម៉ោង8:15បាទថ្ងៃ23អញ្ចឹងជាមួយម៉ាស៊ីននេះដដែលអញ្ចឹង CPU គឺរត់មក 100% RAM រត់ដល់ 94% មកយប់តូភ្លឺអញ្ចឹងមានន័យថាម៉ាស៊ីនមួយនេះគឺអត់មានបញ្ហាអីទាំងអស់យើងទោះបីថាយើងយកទៅប្រើប្រាស់ render មកយប់តូភ្លឺក៏អត់មានបញ្ហាអីដែរអញ្ចឹងនេះគឺជាសេវាកម្មមួយតាក់ទងជាមួយនឹងការ build នៅ V Store អញ្ចឹងអ្នកទាំងអស់គ្នាមិនព្រួយបារម្ភតាក់ទងជាមួយនឹង build ហើយខ្លាចមានបញ្ហាប្រើការងារធំរយៈពេលយូរអត់កើតនេះគឺជាការតេស្តជាក់ស្ដែងចឹងសង្ឃឹមថាអ្នកនរអគ្នាបានទទួលនៅព័ត៌មានមួយនេះហើយសង្ឃឹមថាអ្នកនរអគ្នានឹងពេញចិត្តជាមួយនឹងការ build អរគុណអ្នកនរអគ្នាចឹងនេះគឺជាការតេស្តហ្គេមម្ដងអញ្ចឹងហ្គេមយើងមើលនេះបាទអានេះគឺជាហ្គេមពួក Assassin Odyssey ជាក់ស្ដែងមើលខ្លួនឯងតើន័យខ្លួនឯងអ្នកនរអគ្នាជាអ្នកពិចារណាខ្ញុំអត់ចាំបាច់និយាយបកស្រាយច្រើនទេអញ្ចឹងខ្ញុំចង់ឲ្យគ្នាយើងមើល setting បាទនេះគឺយើងដាក់ setting high very high ខ្ញុំនឹង close up ឲ្យគ្នាយើងឃើញដើម្បីឲ្យមើលទៅវាស្រួលអញ្ចឹងខ្ញុំដាក់ very high ទាំងអស់អញ្ចឹង graphic នេះគឺ high ហើយអញ្ចឹងនៅក្នុង game បាទនេះយើងអូសមើលបាទ frame rate របស់វារត់ពី70បាទ load រហូតទៅដល់game Assassin Odyssey នេះគឺ C graphic ខ្លាំងមែនតើណាសូមបញ្ជាក់គ្នាយើងបាទ C ខ្លាំងមែនតើសិនយើងនៅស្ងៀមកន្លែងវា render ហើយវាអាចចូលអត់មានស្មើអត់អីគឺវាអាចចូលដល់700ក៏មានដែរបាទអញ្ចឹងនេះគឺជាភាពជាក់ស្ដែងហើយបើយើងមើលលើកម្ដៅវិញបាទ CPU កម្ដៅវាគឺ79អង្សាថេតែម្ដងហើយបើ VGA GPU វាវិញគឺ load ត្រឹមតែ64 65តែប៉ុណ្ណោះអញ្ចឹងគ្នាយើងមើលខ្លួនឯងថាតើ AMD លេងហ្គេមកើតអត់ហើយកម្ដៅរបស់វាក្ដៅអត់អញ្ចឹងយើងឆែកមើលខ្លួនឯងនេះគឺជាការតេស្តជាក់ស្ដែងដើម្បីបង្ហាញគ្នាយើងឲ្យមើលឃើញថា AMD ពីមុនបាទខ្ញុំធ្លាប់លើគឺ AMD ក្តៅមែនហើយលេង game optimize driver វារៀងពិបាកបន្តិចតាក់ទងជាមួយ AMD អញ្ចឹងពេលបច្ចុប្បន្ននេះគឺ AMD បានកែប្រែនៅចំណុចខ្វះខាតរបស់ខ្លួនឯងពីអតីតកាលហើយអញ្ចឹងកុំឲ្យគ្នាយើងមានរូបភាពមួយដែលគិតថា AMD នៅតែក្តៅ AMD នៅតែលេងមិនកើតអញ្ចឹងតាមបច្ចុប្បន្នភាពបើនិយាយរឿងនៅស្រុកគេវិញណាបើរឿងស្រុកខ្មែរយើងខ្ញុំសូមនិយាយតាមត្រង់មកហើយសូមអធិស្ឋានផងចំពោះពាក្យមួយនេះខ្ញុំខ្លាចថានិយាយទៅវាធ្ងន់ធ្ងរពេកតែខ្ញុំចង់ឲ្យប្រជាជនយើងដាស់ខ្លួនឡើងបាទគឺបើនិយាយត្រង់ហ្មងប្រជាជនយើងគឺរៀងគេហៅថាផ្កាប់បាទផ្កាប់ហ្មងណានិយាយអានេះខ្ញុំសូមអធិស្ឋានពីព្រោះពាក្យហ្នឹងវាប្រើទៅរៀងធ្ងន់បន្តិចមានរៀងផ្កាប់មុខទៅលើ Intel ហើយមួយ NVIDIA ពេកអញ្ចឹងខ្ញុំផ្ទាល់ខ្ញុំក៏ប្រើ AMD ដែរព្រោះថ្ងៃហ្នឹងគឺអត់មានបញ្ហាអីទេទាំងការលេងហ្គេមទាំងការធ្វើវីដេអូ render អីគឺអត់បញ្ហាទេអញ្ចឹងអរគុណគ្នាយើងសម្រាប់ការតាមដាននៅក្នុងវីដេអូមួយនេះហើយបើសិនជាមានចម្ងល់តាក់ទងជាមួយនឹងការ build PC ព្រោះការ build PC មួយអានេះខ្ញុំគ្រាន់តែចែករំលែកចំណេះដឹងតិចតួចដើម្បីចែករំលែកទៅដល់បងប្អូនយើងឲ្យបានដឹងអញ្ចឹងមានចម្ងល់តាក់ទងជាមួយនឹងការ custom build ឬក៏ចង់ build PC ចាប់ពីពេលនេះទៅគឺខាង V Store មានការ build PC ជាមួយនឹងអ្នកជំនាញខ្ញុំផ្ទាល់តែម្ដងធ្វើជាអ្នកពិភាក្សាដ៏ល្អសម្រាប់អ្នកទាំងអស់គ្នាហើយអ្វីដែលពិសេសនោះគឺនៅពេលដែលវានៅកន្លែងខ្ញុំគឺខ្ញុំមានការតេស្តបាទតេស្តទៅលើ VGA តេស្តទៅលើ CPU តេស្តទៅលើ RAM តេស្តគ្រប់ component ទាំងអស់ឲ្យមានសមត្ថភាពអញ្ចឹងឆ្លងកាត់ការតេស្តរបស់យើងទៅធ្វើឲ្យអ្នកទាំងអស់គ្នាមានទំនុកចិត្តព្រោះថា
dương tu bay là dương vô từ phở rẻ pe mà pay buôn mau render mà giúp tu lư có ọt miên bành hà đây chẳng hà đi pay cứ miên sông bay tay buổi phía rồi chẳng ở con kia dương sẽ mẹ ca tam nan trong video mới ní hai bà sân chỉ miên chấm ngon để tông với custom build ai comment ở khang khổ đưa vào inbox hai bà miên bành hà để tông với PC có ai comment ở khang khổ là bay trên tệ dụ bó nhóm nằng vô mà tệ dụ bó này tao nếu mà thưa chịu video bộ sai được ca bắt chạy chun từ kia dương ở con đóng tiết mẹ ca tam nan hai bà sân chỉ miên cũng ho khó công để tông chỉ mùi bị sầm đây cái này na mũi xôm này tao nếu người ta khăn tay phải tông chúc chỉ mùi cho bạn Mr. Em hút nơi video cào bye.